និយាយមានកំហុសឆ្គងសូមអធិស្ឋានដល់អ្នកនរអស់គ្នាចុះឲ្យមកចិត្តអីមិនដឹងខ្លួនអឺ300មកទៀតមកប្រូអូខេឥឡូវគឺថាលទ្ធផលគាត់ចេញមកម្ដងទៀតហ្នឹងបាទហ្នឹងហើយឥឡូវយើងអាយ៉ាចាមកហើយមកហើយងាប់អូនរៀងមកងាប់បាទសូមគោរពជំរាបសួរទៅកាន់ប្រូតរបស់គ្នាយើងវើត្រឡប់មកកាន់វីដេអូថ្មីទៀតហើយនៅក្នុង channel like គឺ game នេះគឺខ្ញុំចង់បង្ហាញបន្តិចហ្នឹងគឺតាក់ទងទៅនឹង game ខ្មែរប៉ុន្តែ game នេះគឺមានឈ្មោះថា Mazemitia ហ្នឹងហើយបើសិនជាខ្ញុំអានខុសសូមអធិស្ឋានផងអ្នកទាំងអស់គ្នាបើសិនជាចង់ធ្វើការ download complete ចូលក្រោម description មកគឺនិយាយចំ game នេះគឺមាន logo ជាលក្ខណៈទង់ជាតិខ្មែររបស់យើងហ្នឹងហើយប៉ុន្តែខ្ញុំអត់ប្រកាសថាជា game របស់ខ្មែរទេអញ្ចឹងបើអ្នកទាំងអស់គ្នាបានដឹងអ្នកមួយចំនួនឬក៏គាត់អ្នកខ្លះក៏បានដឹងអញ្ចឹងអាចជួយ comment នៅខាងក្រោមវីដេអូបញ្ជាក់ផងហ្នឹងហើយព្រោះខ្ញុំក៏អត់ដឹងដែរថាហ្គេមនេះគឺជាហ្គេមខ្មែរឬក៏មិនមែនជាខ្មែរដែរហើយការលេងគឺជាការលេងហ្គេមប្រភេទបាញ់គ្នាហ្នឹងហើយគឺជាលក្ខណៈសមរភូមិបាញ់គ្នាហ្នឹងហើយហើយលក្ខណៈ SPP អូខេតើការលេង SPP នឹងយ៉ាងម៉េចយ៉ាងម៉េចតោះទស្សនាទាំងអស់គ្នាជាមួយនឹងខ្ញុំបាទតែម្ដងតើចង់ដឹងថាលក្ខណៈរបស់វាម៉េចហើយបើអ្នកមួយចំនួនក៏គាត់បានដឹងថាហ្គេមនេះមានមកពីប្រភពណាកុំភ្លេចជួយ comment នៅខាងក្រោមផងហើយបើសិនជាអ្នកមកថ្មីកុំភ្លេចជួយចុច subscribe ដាក់រូបកណ្ដឹងផងដើម្បីតាមដានវីដេអូខ្ញុំប្រចាំថ្ងៃជាបន្តទៀតហើយមិនសើមិញអ្នកទាំងអស់នេះអធិស្ឋានមែនទេគឺភ្លេចចេញវីដេអូមិនភ្លេចទេគឺរវល់អញ្ចឹងគឺអត់បានចេញជាវីដេអូទេនឹងសូមអធិស្ឋានខ្លាំងមែនទេហើយបើសិនជាអ្នកមកថ្មីកុំភ្លេច subscribe បើអ្នកចាស់ចាស់កុំភ្លេចចុច like ម្នាក់មួយគឺ comment ដូចខ្ញុំបាននិយាយចឹងនឹងជួយ comment នៅខាងក្រោមផងអូខេតោះកុំអោយខាតពេលយូរយើងនឹងចាប់ផ្ដើមលេងហ្គេមនឹងតែម្ដងបាទហ្នឹងហើយអូខេកន្លែងនេះជា map របស់វាបាទគឺ load មែនទេ map របស់វាអូខេណាគឺសូមបញ្ជាក់បន្តិចហ្គេមនេះមានទំហំត្រឹមតែដូចជា300មេហ្គាបៃតជាងតែអញ្ចឹងមានថាវាទូចមែនទេហ្នឹងហើយគឺលក្ខណៈថាទូចមែនទេអ្នកទាំងអស់ធ្វើការ download បានជាមួយនឹងទូរស័ព្ទត្រឹម RAM 1GB អញ្ចឹងហ្នឹងហើយអូខេឥឡូវយើងចូលទៅខាង map អា map នេះទៅបាទកុំឲ្យខាតពេលយូរអា map ឆ្វេងជាងគេណាដឹងថា map វាប្រភេទអីខ្លះទេហ្នឹងហើយអូខេតោះកុំឲ្យខាតពេលយូរគឺ version របស់វាត្រឹមតែ 3.2 តែអញ្ចឹងមានថាហ្គេមមិនទាន់ជាការ update អីណាទេហើយណាមួយគឺហ្គេមនេះខ្ញុំធ្លាប់ឃើញពីមុនមកដែរមិនតែអាចធ្វើការដោះឡូតលេងចំនិយាយទៅក្រាហ្វិកគឺស្អាតមែនទែនហើយខប់ទ្រីតែម្ដងបាទអូខេបាញ់ប្រូចំងាប់បារ៉ោយបាទងាប់បារ៉ោយឆប់និយាយដែរហ្នឹងអូខេគឺក្រាហ្វិកលយមែនទែនថ្ងៃហ្នឹងខ្ញុំអត់ដឹងថាយើងអ៊ីចាអ៊ឺចំអ៊ឺទៅបារ៉ោយអូខេនិយាយទៅគឺថាអត់មានដែរ map ទេអត់មាន map អាខាងឆ្វេងដូចនៅលើដូច PUBG ដូច Roar Survivor ទេប៉ុន្តែនិយាយចំគឺ graphic ខ្ញុំស្រឡាញ់មែនទែនស្អាតមែនទែនតែម្ដងបាទខ្ញុំអត់ដឹងថាអ្នកទាំងអស់គ្នាមើលការ record របស់ខ្ញុំហ្នឹងមើលទៅស្រឡះស្អាតដែរឬអត់ទេអូខេអូអានេះឈាមមានឈាមមានដាក់ឈាមមែនតើអានេះ scope អូ scope គុណម៉ានេះ scope វាខប់ហ្នឹងហើយចំអានេះចំមកបាញ់មកដល់វិញអត់មានគិតថាអូយ៉ាប់ត្មងប្រូខ្លួនឯងចឹងត្មងហ៎អូខេឥឡូវយើងយកកំភ្លើងគាត់មួយទៅអឺងាប់ទីបាត់អើយអូញ៉ាត់ចេះលេងអ្នកនរនេះអាចស្រ័យមែនទេហ្នឹងគាត់ថាជើងលក្ខណៈធ្វើតេសឬក៏សាឡបងទេបើសិនជាមានកំហុសខុសឆ្គងសូមអាចស្រ័យដែរសូមអាចស្រ័យដែរហ្នឹងហើយអូខេមិនហើយតោះម្ដងទៀតបាទប្រហែលជា3 4ដងប្រហែលជាវាលេងឲ្យលេងតែមើលអត់អីទៅដឹងសាកមើលសិនទៅចុះមកខាងលើហ្នឹងដូចជាពលិញយន្តហោះហើយអ្នកនរអូនេះយើងអះធ្លាក់ទៅក្រោមបានអូចំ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 ប្រូជីបអឺងាប់ទៀតបាត់ហើយឆប់ញ៉ៃតែម្ដងបាទអូយដល់កតែមកបាទ
អានេះមានក្របបែកអូខេក្របបែកច្រើនតើខ្ញុំអត់ដែរដឹងនេះឥឡូវព្រោះឯហ្គេមនេះខ្ញុំទើបដោតលូតមិញនេះដែរអ្នកនរខ្ញុំឆ្ងល់មាន logo ក្តីខ្មែរប៉ុន្តែអត់មានអក្សរខ្មែរទេបើតាខ្ញុំដឹងទៅអូខេចានេះមកយើងងាកបានស្តាមហ្មងវ៉ៃអឺងាប់តលោះចំចំអ៊ីចំបណ្ដាងាប់ទៀតអូអត់យល់ទេអត់យល់ទេគេបាញ់យើងនៅសោះខ្លួនហើយបាទហ្នឹងហើយដឹងយ៉ាងណាយ៉ាងណីបាទឥឡូវយើងទៅចូលដល់វគ្គបន្តទៀតបាទអូខេប្រយ័ត្ននេះគឺថាវគ្គនេះគឺត្រូវប្រយ័ត្នតិចទៅអាមួយម៉ោតណែងមកទៅអីមកងាប់ឯអូនអត់រស់ទេអូខេឥឡូវយើងប្រយ័ត្នតិចបាទនឹងយកកំភ្លើងមកអីមកទីអត់សូវយល់ទេអូយ៉ាមកមកមួយមកទៀតចុះឲ្យមកទៅអីប្រូប្រូឯងមករស់សេចក្តីស្លាប់មែនប្រូអូខេឥឡូវក៏អញ្ជើញមកបាទចុះអានេះមកដាក់ចាំរយបាញ់យកចាំរយអ៊ីយ៉ាប់តែមកបាទអូខេឥឡូវគឺថាលទ្ធផលចេញមកមួយទៀតហើយបាទឥឡូវយើងខ្លោមបាញ់តែប៉ុណ្ណឹងទៅមកចាំតាឆ្ងាយទីអត់តែមកងាប់មកងាប់តែប្រងបាទអួតរហូតបាទយ៉ាយ៉ាយ៉ាមកអីមកទៀតអីហាសាមមកដល់អូសរសៃខ្ញុំអស់ឈាមតាមើលខ្ញុំអស់ឈាមខ្ញុំបានដាក់ឈាមមកហ្នឹងអូអញ្ចឹងតើអ្នកទាំងអស់គ្នាអូខេតោះតាទៀតបើសិនជាមានកំហុសឆ្គងសូមអធិស្ឋានអ្នកទាំងអស់គ្នាចុះឲ្យមកជិតអីមិនដឹងខ្លួនអឺសាមមកដល់មកទៀតមកប្រូអូខេឥឡូវគឺថាលទ្ធផលគាត់ចេញមកម្ដងទៀតហ្នឹងហើយហ្នឹងហើយឥឡូវយើងដាក់ឈាមមកដល់ឬក៏យើងត្រូវការរស់ឈាមសិនដឹងបើខ្ញុំចុចយូរអត់បានផងអាយ៉ាអាយ៉ាមកហើយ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 ងាប់អូនរៀងរៀងថាខ្ញុំចេះតែមកផ្ដេសផ្ដាសរៀងអាយ៉ាអាយ៉ាមកទៀតបាទមកទៀតហើយយីដល់កមកឥឡូវយើងបាន6ខៀលអ្នកទាំងអស់គ្នាមានខៀលរបស់គេធ្វើមិនត្រូវទេមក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 ងាប់អូខេចំមកទៅម្ដូរក្រុមអបងបាទកប់សេរីរីរីតែម្ដងចុះអឺអើហើយទៅលោតចឹងអូខេហ្នឹងហើយខ្ញុំអត់ដឹងថាហ្គេមនេះជាហ្គេមមកខ្មែរឬក៏យ៉ាងណាទេចឹងអ្នកទាំងអស់គ្នាអាចធ្វើការដោនឡូតបានហ្នឹងហើយចំរចកម្មទៀតនេះអានេះហ្គេមថ្មីបាទនិយាយចំគឺការផលិតហ្គេមមួយមួយគឺត្រូវតែមានរចកម្មចឹងដូចជាខ្ញុំចឹងវាអាចនឹងមានការលោតរចកម្មតាម YouTube ចឹងអ្នកទាំងអស់គ្នាកុំភ្លេចជួយមើលរចកម្មខ្ញុំផងហ្នឹងហើយពេលខ្លះទៅមានរឿងសេសៃរឿងកំ្លែងរឿងអីចឹងរបស់ក្រុមហ៊ុន Medphone ចឹងពេលខ្លះទៅមានហ្នឹងហើយហើយរឿងនៅប្រហែលជា4 5នាទីដែរអញ្ចឹងអ្នកទាំងអស់គ្នាអាចជួយមើលកំសាន្តអារម្មណ៍បានហ្នឹងហើយដើម្បីឲ្យខ្ញុំបានមានទឹកចិត្តធ្វើបន្តទៀតព្រោះអីប្រតិកម្មគឺដូចជាខ្ញុំបានធ្វើការដែលខ្ញុំនិយាយថាផុសវីដេអូទៅគឺទទួលបានប្រាក់ចំណូលតិចតួចទេអញ្ចឹងអ្នកទាំងអស់គ្នាកុំភ្លេចជួយគ្រប់គ្រងខ្ញុំដើម្បីនេះកុំថាកុំភ្លេចដែរមើលនៅដែរប្រតិកម្មហ្នឹងហ្នឹងហើយអូខេតោះឥឡូវយើងចាំវិនាទីវាកំណត់សិនចាំមុនទីសិនបាទឥឡូវយើងសាកល្បងលេងម្ដងទៀតព្រោះយើងអត់តន់ដឹងទឹកដៃយើងប៉ណ្ណាប៉ណៃដែរទេអ៊ីអួតរហូតបាទអូខេឥឡូវលទ្ធផលគឺថាចេះតែមកទេបាទចាំនឹងមកអ៊ីចេះបាញ់ហ្នឹងចេះបាញ់អូខេងាប់ហើយងាប់ហើយងាប់រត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 ់មកខាងនេះមកខាងនេះអីសួរបួតិចសួរបួតិចជួយមកងាប់ឈប់ហើយមកឡើយអូខេមកខាងនេះអាអូយើងមើលទៅចំនិយាយថាយើងអត់ដឹងកន្លែងឲ្យវាលាក់ខ្លួននៅសួរបួលហ
ឬក៏មានកន្លែងណាដែលយើងបាញ់គេបានគេបាញ់យើងមិនសូវបានហ្នឹងហើយតោះម្ដងទៀតខ្ញុំមិនដឹងមានគ្នាគេហ្មងចាវគ្គនេះមិនអត់សូវយល់ទេហេឆានមិននេះតែមួយទល់មួយតាអូឆានមែនទេដឹងណាគ្នាយើងណាគ្នាគេទេបាទវិញវាន់ហ្នឹងខ្ញុំសបួនទីបាទបាញ់ងប់ឆ្វេងម៉ែឡោះហើយអឺអាប់បោះយកចិត្តនេះចឹងរត់គេចមកក្រោយអូនៅមុខច្រើនបើបតិចឲ្យបាទអូខេដល់យើងយ៉ាយ៉ាមកមកមកប្រូអានេះមកដកបាញ់យកមកវិញអឺស្តាមមកដល់ហើយខ្លាំងខ្លាំងមែនដល់ខ្ញុំថាខ្ញុំរៀងឡើងទឹកដៃទេអ្នកនរនេះព្រួយមិញលេងដំបងថាលេងចុះងាប់ចុះងាប់រហូតបាទអ្នកនរនេះប្រហែលជាធុញហើយធុញហើយធុញហើយធុញធុញធុញងាប់ទៀតបាទដល់ហើយអឺចប់និយាយតែម្ដងបាទគឺថាបាញ់បាញ់សាហាវតែអ្នកនរនេះបាញ់សាហាគួរសមបាទហ្នឹងហើយចុះចាត់ការវគ្គនេះទៅដឹងដៃទៅរកបាទមិនទុកទេអីយោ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 ប្រូចុះមកអីអឺតែចុះមកប្រទេសបដាអញ្ចឹងអឺអឺច្រើនអ្នកមិនឯណាបាញ់អស់ចុះអត់យល់ទេគ្នាគេច្រើនមែនតោះម្ដងទៀតបាទលើកនេះយើងមិនចេញនៅអ្វីដែលយើងមានអោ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 នងប់នៅអូខេលទ្ធផលយើងបានតែប្រមាណខៀនទេបាទហ្នឹងហើយអូខេវីដេអូមាននឹងមានតែប៉ុណ្្នឹងបើសិនជាមានកំហុសខុសឆ្គងថងណាមកសំរុំសូមអធិស្ឋានផងពួកអីវគ្គនេះគឺខ្ញុំលេងលក្ខណៈធ្វើតេស្តហ្គេមមួយហ្នឹងខ្ញុំអត់ដឹងថាវាជាប្រភេទហ្គេមខ្មែរឬក៏ហ្គេមផ្សេងផ្សេងទៀតទេខ្ញុំអត់ដឹងទេហ្នឹងហើយអញ្ចឹងអ្នកទាំងនេះអាចជួយខមមិននៅខាងក្រោមវីដេអូបានហើយកុំភ្លេចជួយចុច Like ជួយខមមិនជួយ Subscribe ដើម្បីទទួលបានវីដេអូថ្មីៗកុំភ្លេចដាក់រូបកណ្ដឹងផងសូមអរគុណសម្រាប់ការតាមដានសូមអរគុណសូមគោរពនិងជម្រាបលា